នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទពេលវេលាព្រះគម្ពីរយ៉ូបជំពូក1ខ21ខ្ញុំបានចាក់ចែងពីផ្ទៃម្ដាយមកខ្លួនទៅទេខ្ញុំក៏នឹងវិលត្រឡប់ទៅវិញខ្លួនទៅទេដែរព្រះម្ចាស់ប្រទានអ្វីៗមកខ្ញុំហើយព្រះអង្គក៏ដកយកពីខ្ញុំវិញដែរសូមលើកដំកើងព្រះនាមព្រះម្ចាស់ព្រះគម្ពីរយ៉ូបជំពូកទី1ខទី21ព្រះម្ចាស់ស្ដាប់ជាទីមេត្រីលោកវីកទ័របុកដែលជាអ្នកលេងព្យ៉ាណូដ៏ល្បីល្បាញម្នាក់ធ្លាប់បានប្រាប់មិត្តម្នាក់ថាគាត់អាចប្រាប់អំពីពេលវេលាបានតាមរយៈព្យ៉ាណូរបស់គាត់មិត្តនោះមិនជឿឡើយដូច្នេះលោកបូក៏ចេញមកបញ្ជាក់ពីគំនិតរបស់គាត់ភ្លាមៗនោះគាត់ចាប់ផ្ដើមលេងចង្វាក់ដង្ហែក្បួនក្នុងពេលមួយផ្លែតស្រាប់តែមានឮសូរគោះជញ្ជាំងខ្លាំងៗនិងសំឡេងមួយបន្លឺពីផ្ទះម្ខាងទៀតទាំងស្រែកថាឈប់លេងទៅភ្ញាក់គេភ្ញាក់ឯងតើឯងមិនដឹងទេថាឥឡូវនេះទើបតែម៉ោង 1:30 នាទីព្រឹកទេឬអីលោកបូកអាចប្រាប់ពីពេលវេលាតាមរយៈតន្ត្រីរបស់គាត់ប៉ុន្តែគាត់មិនអាចបញ្ឈប់ពេលវេលាបានទេមានតែព្រះជាម្ចាស់មួយប៉ុណ្ណោះដែលអាចធ្វើកិច្ចការទាំងនេះបានតើអ្នកធ្លាប់កត់សម្គាល់ឃើញថាពេលវេលាប្រៀបបីដូចជាទន្លេមួយដែលហូរមិនចេះចប់ហើយនៅពេលដែលទូករបស់អ្នកលើកដាក់នៅលើទន្លេនោះហើយវានឹងហូរទៅមុខគ្មានថ្ងៃបកក្រោយវិញឡើយនៅរដូវកាលខ្លះពេលវេលានៃជីវិតរបស់យើងហាក់ដូចជាដើរយឺតដល់ហើយប៉ុន្តែនៅរដូវកាលខ្លះទៀតនាវាជីវិតរបស់យើងនេះហាក់ដូចជាអណ្ដែតកាន់តែលឿនទៅឆ្លងកាត់ទឹកដ៏កញ្ជ្រោលខ្លាំងហើយជាងនេះទៅទៀតទោះបីជាយើងចង់បន្ថយល្បឿននៃនាវាមួយនេះតែបន្តិចក៏ដោយក៏យើងធ្វើមិនបានដែរលោកម៉ារីយ៉ូអាន់រីតេមានលក្ខណៈបែបនេះឯងមានអ្នកប្រណាំងឡានជនជាតិអ៊ីតាលីល្បីល្បាញម្នាក់នៅពេលដែលគាត់បានសម្ភាសជាមួយអ្នកកាសែតមុនពេលបើកឡានឈ្មោះ Indianapolis 500ចុងក្រោយរបស់គាត់នៅវ័យ54ឆ្នាំគាត់បាននិយាយថាវាមិនមែនជាកំហុសរបស់ខ្ញុំឡើយដែលអាយុចេះតែកន្លងផុតទៅនោះបើខ្ញុំអាចធ្វើការដោះដូរជាមួយនរណាម្នាក់ដើម្បីទិញអាយុ5ឬ6ឆ្នាំមកវិញបាននោះខ្ញុំនឹងទិញមិនខានសូមគិតបន្តិចគាត់ព្រមយកលុយរាប់លានដុល្លាររបស់គាត់ដើម្បីដោះដូរយករយៈពេល 2-3 ឆ្នាំទៀតនៃការប្រណាំងឡានជាការពិតគាត់មិនអាចទិញពេលវេលាបានទេហើយក៏គ្មានកំពូលមហាសេដ្ឋីទាំងបរិសុទ្ធនិងស្ត្រីណាមួយនៅក្នុងពិភពលោកនេះអាចធ្វើបានដែរមានពេលមួយម្ចាស់ក្សត្រីវីកតូរីទ្រង់គង់ចាំសគុតនៅលើគ្រែរបស់ទ្រង់ទាំងមានវេជ្ជបណ្ឌិតដ៏ល្បីពូកែបំផុតក្នុងលោកនៅក្បែរនោះដើម្បីជួយសង្គ្រោះប្រជជនទ្រង់ក៏ដោយក៏ម្ចាស់ក្សត្រីវីកតូរីដែលទទួលបានសិរីរុងរឿងបំផុតនោះបានស្រែកឡើងថានគរខ្ញុំនគរខ្ញុំអើយខ្ញុំសូមពេលបន្តិចទៀតបានទេនេះជាអង្គភាពដ៏ចម្លែកមួយដែលយើងហៅថាពេលវេលាអ្នកវិទ្យាសាស្ត្រទស្សនវិទូនិងទេវវិទូសុទ្ធតែព្យាយាមយល់អំពីវាប៉ុន្តែនៅពេលដែលពួកគេសញ្ជឹងគិតអំពីវាពួកគេទាំងអស់គ្នាសុទ្ធតែត្រូវបានគ្រប់គ្រងដោយពេលវេលាខ្ញុំអាចប្រាប់អ្នកអំពីអ្វីមួយដែលអ្នកប្រហែលជាបានដឹងរួចហើយថាបើអ្នកមិនប្រើវានោះអ្នកនឹងត្រូវបាត់បង់វាខ្ញុំក៏អាចរំលឹកអ្នកបានថាបើអ្នកធ្វើដំណើរកាន់តែឆ្ងាយនៅលើទន្លេនៅពេលវេលានេះនោះវានឹងនាំអ្នកទៅកាន់តែលឿនផងដែរយើងនិយាយអំពីពេលវេលាប៉ុន្តែយើងមិនអាចធ្វើអ្វីបានច្រើនជាមួយវាឡើយនៅលើផែនដីនេះពេលវេលាគឺជាទ្រព្យមួយទេពលគឺពេលដែលអ្នកបាត់បង់វាហើយនោះអ្នកមិនអាចបានវាមកវិញទេព្រះជាម្ចាស់មិនដោះដូរលុយឬនគរផ្សេងៗដើម្បីបានពេលវេលាថែមទៀតនោះទេរឿងតែមួយគត់ដែលយើងអាចធ្វើបានអំពីពេលវេលាគឺត្រូវរៀនប្រើប្រាស់ពេលបច្ចុប្បន្នដោយទាញប្រយោជន៍ឲ្យបានច្រើនបំផុតចេញពីអ្វីដែលអ្នកមាននៅក្នុងដៃរបស់អ្នករឿងដ៏សោកសៅមួយនោះគឺថាភាគច្រើននៅពេលដែលមានភ្លៀងធ្លាក់មនុស្សកើតទុក្ខដោយសារតែពួកគេមិនអាចចេញទៅណាបានឬធ្វើអ្វីមួយបានបើមានប្រាជ្ញាណាមួយដែលយើងអាចរៀនបានចេញពីការកើនឡើងនៃអាយុច្បាស់ណាស់វាប្រកាសជាបញ្ចូលនូវភាពសំខាន់នៃការប្រើប្រាស់ពេលវេលាប្រកបដោយប្រាជ្ញាជាការនិយាយនូវអ្វីដែលត្រូវនិយាយខណៈពេលបុគ្គលដែលអ្នកស្រឡាញ់នៅអាចស្ដាប់ឮពាក្យទាំងនេះជាការសរសេរសម្បុរដែលអ្នកចង់សរសេរនៅក្នុងពេលដែលមិត្តភ័ក្តិបងប្អូនរបស់អ្នកនៅអាចអានបានខ្ញុំធ្លាប់ឆ្ងល់អំពីរបៀបដែលព្រះជាម្ចាស់នឹងប៉ះពើជោគវាសនាដ៏អស្ចារ្យរបស់មនុស្សម្នាក់ដោយផ្អែកលើអំឡុងពេលដ៏ខ្លីមួយប្រហែល70ឬ80ឆ្នាំប៉ុន្តែយើងពិតជាអាចផ្លាស់ប្ដូរទៅបានតាមរយៈការកែប្រែទម្លាប់នៃការរស់នៅរបស់យើងឲ្យស្របតាមបរិបទរបស់ទ្រង់ព្រះជាម្ចាស់បានប្រទានដល់យើងនៅថ្ងៃនេះដើម្បីធ្វើការរៀបចំសម្រាប់ថ្ងៃដ៏អស្ចារ្យទាំងអស់នេះគឺជាផ្នែកមួយនៃសេចក្តីល្អប្រកបដោយព្រះគុណរបស់ព្រះសូមចំណាយពេលស្គាល់ព្រះជាម្ចាស់ស្រឡាញ់ទ្រង់ហើយប្រើប្រាស់ថ្ងៃនេះដើម្បីថ្វាយស្រីល្អដល់ទ្រង់ចុះចូលធ្វើឲ្យថ្ងៃនេះមានតម្លៃសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរយោបជំពូក2
ពីខទី1ដល់ខទី10ប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org